េលើមកដល់ជ្រោះលៀងហើយបាទហ្នឹងហើយកន្លែងទឹកជ្រោះអូបងធ្វើមហោបទឹកស្អិនហើយអូបាទស្អាតណាស់ជ្រោះបងអូនេះបាត់ទូសាប់ណាបងដាលេណែអូបងអូនទីមកបាទណាទឹកហ៎ជាស្រេបមកតាំងស្រេបតាណាអេបតាណាទេបតាណាអើយបតាអើយណានិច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 អើនិចនិចអើនិចនិចអេអូអើអេយកដល់ពីនេះចាំមិនទេចាំពីនេះអានណាអានេះអូបណ្ណណាអឺណែចុះទឹកឯងនេះចុះទឹកឯងតែណាទីឲ្យនេះផងណាទីឲ្យទីតែយល់នេះទីផ្សាយនេះ